ក្នុងកាលព្រះអញ្ញាកោណ្ឌញ្ញទេមកកើតក្នុងផ្ទះក្ដុំពីនេះត្រូវនឹងកាលនៃព្រះសម្មាសម្ពុទ្ធវិបស្សីមុនពេលដែលព្រះវិបស្សីពោធិសត្វត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នោះព្រះអង្គជាយុត្តចឋានដុសិតមកបដិសន្ធិក្នុងព្រះគរនៃព្រះអគ្គមហេសីរបស់ព្រះរាជាពន្ធុមតីក្នុងពន្ធុមតីនគរកាលព្រះអង្គប្រសូតនិងចម្រើនវ័យហើយស្ដេចបានទ្រង់ចេញព្រះភ្នោះលុះសម្រេចបានជាព្រះអរហន្តសម្មាសម្ពុទ្ធជាម្ចាស់ហើយមហាព្រហ្មទូលអរាធនាដើម្បីឲ្យទ្រង់សម្ដែងធម៌ព្រះអង្គទ្រង់ទទួលហើយទ្រង់ពិចារណាថាតថាគតនឹងសម្ដែងធម៌ដល់នរណាមុនណោះទ្រង់ឃើញព្រះខន្ធកុមារដែលជាអនុជរបស់ព្រះអង្គនិងទេសៈកុមារដែលជាបុត្ររបស់បរោហិតថាអាចនឹងចាក់ធ្លុះនៅអមតធម៌មុនអ្នកដទៃទើបទ្រង់សម្រេចព្រះទ័យថាតថាគតនឹងសម្ដែងធម៌ដល់បុគ្គលទាំងពីរនោះសិនសឹមសង្គ្រោះព្រះបិតាទើបទ្រង់បានចេញចាកពោធិមណ្ឌលស្ថានតាមផ្លូវអាកាសទ្រង់ចុះត្រង់ខេមមិគទាយវ័នត្រាស់ឲ្យនាំព្រះរាជកុមារនិងកុមារមកគាល់ហើយទ្រង់សម្ដែងធម៌ប្រោសកុមារទាំងពីរក្នុងវេលាដែលទ្រង់សម្ដែងធម៌ចប់នោះព្រះខន្ធកុមារនិងទេសៈកុមារបានសម្រេចជាព្រះអរហន្តព្រមទាំងសត្វ 84,000 នាក់ដទៃទៀតកន្លងមកមានកុលបុត្រ 84,000 នាក់ទៀតចេញបួសតាមព្រះវិបស្សីសម្មាសម្ពុទ្ធជាម្ចាស់ពេលបានដំណឹងថាព្រះវិបស្សីពោធិសត្វត្រាស់ដឹងនៅអរិយសច្ចៈហើយក៏តាមទៅគាល់ក្នុងខេមមិគទាយវ័នហើយបានស្ដាប់ព្រះធម៌ទេសនារហូតសម្រេចជាព្រះអរហន្តព្រះវិបស្សីសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់តែងតាំងព្រះខន្ធទេក្នុងតំណែងអគ្គសាវកទ្រង់តែងតាំងព្រះទេសទេក្នុងតំណែងទុតិយសាវកព្រះរាជាពុន្ធុមតីពុទ្ធបិតាទ្រង់ជ្រាបដំណឹងការនិមន្តមករបស់ព្រះវិបស្សីសម្មាសម្ពុទ្ធទើបស្ដេចយាងទៅកាន់រាជឧទ្យានទ្រង់ស្ដាប់ព្រះធម៌ទេសនាហើយទ្រង់ក៏តាំងនៅក្នុងព្រះត្រៃសរណគមហើយទ្រង់ក្រាបទូលនិមន្តព្រះមានព្រះភិក្ខដើម្បីឆាន់ក្នុងថ្ងៃស្អែកក្នុងព្រះរាជវាំងទ្រង់ក្រាបទូលាហើយធ្វើប្រតិសិនជាចេញទៅព្រះបាទពុន្ធុមតីស្ដេចឡើងប្រថាប់លើប្រាសាទហើយទ្រង់មានព្រះតម្រេះថាបុត្រច្បងរបស់យើងទ្រង់បពជាបានជាព្រះពុទ្ធបុត្រទី2របស់យើងបានជាអគ្គសាវកស្ដាំបុត្ររបស់បរោហិតបានជាទុតិយសាវកព្រះភិក្ខុទាំងឡាយក្រៅពីនេះបានជាបរិវារនៃបុត្ររបស់យើងកាលនៅជាគ្រហស្ថនោះបុត្ររបស់យើងក៏ធ្លាក់ជាភិរៈរបស់យើងឥឡូវនេះសំគួរជាភិរៈរបស់យើងតទៅទៀតយើងនឹងបំរុងបុត្ររបស់យើងនិងភិក្ខុសង្ឃទាំងឡាយដោយបច្ច័យ4មិនឲ្យឱកាសនេះដល់អ្នកដទៃធ្វើឡើយមានព្រះរាជតម្រេះដូច្នេះហើយមានព្រះរាជតម្រាស់ឲ្យសាងកំពែងឈើកគីអមផ្លូវចាប់ដើមពីទ្វារព្រះវិហារដែលព្រះពុទ្ធគង់នៅរហូតដល់ទ្វាររាជវាំងប្រើសម្ពុទ្ធជាពីដានតាក់តែងដោយផ្កាយមាសភួរជារំយោលឆ្លាស់ពណ៌ដោយមួយរំយោលមួយរំយោលទំហំប៉ុនដើមត្នោតឲ្យប្រើគ្រឿងកំរាលដ៏វិចិត្រក្រាលផ្ទៃខាងក្រោមឲ្យតាំងក្អមទឹកបណ្ដែតផ្កាក្រអូបដាក់អមផ្លូវឲ្យរោយផ្កាក្នុងចន្លោះក្អមទឹកផ្កាក្រអូបនោះឲ្យរោយលំអិតគ្រឿងក្រអូបចន្លោះផ្កានោះទៀតដើម្បីឲ្យផ្លូវទាំងអស់មានក្លិនក្រអូបឈ្ងុយឈ្ងប់រួចហើយឲ្យទៅក្រាបទូលភត្តកាលដល់ព្រះពុទ្ធអង្គព្រះវិបស្សីសម្មាសម្ពុទ្ធមានភិក្ខុទាំងឡាយហែហោមបាននិមន្តទៅកាន់ព្រះរាជវាំងរបស់ព្រះបាទពុន្ធុមតីដោយផ្លូវដែលបិទបាំងយ៉ាងជិតស្និទ្ធនោះលុះសម្រេចភត្តកិច្ចហើយក៏និមន្តយាងត្រឡប់ទៅកាន់ព្រះវិហារវិញតាមផ្លូវនោះទៀតព្រះរាជាប្រព្រឹត្តតែយ៉ាងនេះអស់កាលដ៏យូរមិនមាននរណាខាងក្រៅព្រះរាជវាំងបានឃើញព្រះវិបស្សីសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃទាំងឡាយដើម្បីបានដាក់បាតឬបូជាអ្វីឡើយពួកអ្នកនគរប្រឹក្សាគ្នាថាចាប់តាំងពីព្រះសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកបាន7ឆ្នាំ7ខែហើយពួកយើងមិនធ្លាប់បានឃើញឡើយចាំបាច់និយាយថ្វីដល់ការថ្វាយទានការបូជាឬការស្ដាប់ធម៌នោះព្រះរាជាទ្រង់ប្រកាន់ថាព្រះពុទ្ធជារបស់យើងព្រះធម៌និងព្រះសង្ឃជារបស់យើងទ្រង់បូជាដោយព្រះអង្គឯងមិនទ្រង់បើកឱកាសឲ្យអ្នកដទៃធ្វើការគោរពបូជាផងទេព្រះពុទ្ធរមែងឧបត្តិឡើងក្នុងលោកដើម្បីប្រយោជន៍និងជានាយករបស់លោកទ្រង់ធ្វើនីតិជាព្រះលោកនាយក
mình men đam bay bia rịa chia tay mùi ong ai tê. Nó ruộng mình men cả đau tay bia rịa chia tê. Nẹ đó tê có cả đau đai. Bộ dương nâng krap bằng công tù bia rịa chia thả. Bác bia cả rô ná thay vị xe bà tiên bia miên bà phía đòi bộ khả nhóm bà ong chia ca lọ. Tại bà mình bà tiên tê. Bộ khả nhóm bà ong nâng thơ chăm băng to tôl nâng bia rịa chia đam bay ban bia bốt chia mà chắc. Nâng phị khổ xong mộc thơ bôn phong đài. Bộ nẹ nó có bạc xa kìa hỏi miền ca dôl bòm chia ai cái chắn thả. Chẳng bố bộ dương chia nẹ nó có bần nâng mình ai thơ ca nghe đi bàn tê. Cô rộng nẹ thông mà nẹ mọc đặc nóm tớp lọ. Hai nóm kìa tớ rộng xe na bà đây. Bạp bòm nóng ai xe na bà đây chriếp. Nâng xua xe na bà đây thả. Lột chia bạc bộ bạc rị chia. Rứ chia bạc bộ rộng bọc bộ dương. Xe na bà đây chlòi thả. Dương nơi bà này kháng bộ nẹ. Tại thà, khăn ông thay đâm bốn, bộ nẹ trâu ai dương thơ tiên môn. Bộ nẹ nó có dôl prom ai môn, tớp xe na bà đây chôl tư có bà rì chìa. Krap tùl bà rì chìa ai trông chriếp hạt ca tăng ọ. Bà rì chìa xua thà, bộ nẹ nó có khăn kraut nâng dương đòi hạt ở vầy tứ xe na bà đây. Xe na bà đây krap tùl thà, nẹ nó có khăn kraut nâng bà rì chìa, bố bà rì chìa mần ai ọ cá đòi bộ kế, đàm bay tùm đục bòm rong nư bà rốt nạ trầy. ព្រះរាជាថាណែសេនាបតីយើងព្រមច្បាំងនឹងមិនព្រមឲ្យភិក្ខុសង្ឃដល់អ្នកនគរសេនាបតីទូលថាបបិទ្ធព្រះសម្មតិទេតើមានទាហាននាងធ្វើច្បាំងតាមរាជបញ្ជាខ្លះព្រះរាជាថាឲ្យសេនាបតីនឹងឯងហើយទៅច្បាំងសេនាបតីទូលថាខ្ញុំព្រះអង្គតែម្នាក់មិនមានកូនទាហានក៏គ្មានសមត្ថភាពច្បាំងដែរព្រះអង្គ ព្រះរាជាទ្រង់ជ្រាបថាអ្នកនគរមានកម្លាំងច្រើនព្រោះថាសេនាបតីក៏ជាបព្វុរបស់អ្នកនគរដែរទើបត្រាស់ថាមនីលសេនាបតីសូមពួកអ្នកនគរឲ្យឱកាសដល់យើងបានបដិបត្តិបំរើព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានប្រាំពីរឆ្នាំប្រាំពីរខែទៀតសិនពួកអ្នកនគរមិនព្រមអនុញ្ញាតដល់ព្រះបាទពន្ធុមតីព្រះរាជាទ្រង់បន្ថយចុះមក 6 5 4 3 2 មួយរហូតសល់ត្រឹម7ថ្ងៃពួកអ្នកនគរក៏យល់ព្រមព្រះរាជាទ្រង់ចាត់ចែងទេយទានដែលលមមធ្វើក្នុងរយៈកាល7ឆ្នាំ7ខែមកសម្រាប់វេលាត្រឹម7ថ្ងៃប៉ុណ្ណោះទើបទេយវត្ថុមានច្រើនសន្ធឹកព្រះអង្គទ្រង់ថ្វាយទៀនដោយបិទបាំងមិនឲ្យអ្នកណាឃើញអស់6ថ្ងៃទៀតលុះដល់ថ្ងៃទី7ទើបឲ្យប្រជុំអ្នកនគរមកមើលការថ្វាយទៀននិងទ្រង់សួរថា អ្នកទាំងឡាយអាចធ្វើទៀនដោយយើងធ្វើបានឬទេអ្នកនគរក្រាបទូលថាអាចធ្វើបានព្រះអង្គព្រោះការថ្វាយទៀនដោយប្រកាសរណាទ្រង់ធ្វើនេះដោយបានដំឡៃពុនដាដែលពួកខ្ញុំព្រះអង្គថ្វាយមកមិនមែនឬព្រះអង្គព្រះរាជាទ្រង់តាំងប្រតិបើកឱកាសឲ្យអ្នកនគរមកមើលទ្រង់សង្ឃឹមថានឹងបានជ័យជំនះដើម្បីទំនុកបំរុងបន្តទៀតតែត្រឡប់ជាចាញ់អ្នកនគរវិញ ទើបទ្រង់ទូចប្រទីយកព្រះហស្ថជូតទឹកព្រះនេត្រយាងចូលទៅក្រាបទូលព្រះវិបស្សីសម្មាសម្ពុទ្ធាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គគិតថានឹងមិនព្រមឲ្យភិក្ខុ6លាន8សែនរូបជាភារៈរបស់អ្នកដតីឡើយនឹងសូមបដិបត្តិបម្រើដោយចតុបច្ច័យរហូតអស់ជីវិតតែឥឡូវនេះពួកអ្នកនគរមិនអនុញ្ញាតឲ្យនាំគ្នាក្រោតខឹងនឹងខ្ញុំព្រះអង្គហេតុតែពួកគេមិនបានថ្វាយទៀនព្រោះដូច្នោះ ចាប់តាំងពីថ្ងៃស្អែកនេះទៅសូមព្រះអង្គទ្រង់ប្រកាសរណាអនុគ្រោះដល់អ្នកនគរផងចុះព្រះអង្គលុះស្អែកឡើងសេនាបតីក៏បានថ្វាយមហាទានតាមដែលព្រមព្រៀងគ្នានឹងអ្នកនគរថ្ងៃតមកពួកអ្នកនគររៀបចំប្រគេនទេយ្យធម៌ចំពោះភិក្ខុសង្ឃទាំងឡាយមានព្រះវិបស្សីសម្មាសម្ពុទ្ធជាប្រធានឲ្យក្រៃលែងឡើងជើងទៀនព្រះរាជានិងសេនាបតីនោះក្នុងថ្ងៃតទៅទៀត
chất là cao mình bên chất nông ca vô khơi nó hơi nị dây thà bóng mình đăng thà thơ nâng khôi sân tuôn tê rứ khi nhóm mình thuộc khơi nó ná thơ giang đi lai ca kết rộ bọ bóng khi nhóm prap trăng trăng thà mình bên chất xó lai mà hà ca kết ông bí sạp ôn pro nị dây hơi vô thà mình ai rùm khí nế thơ bón chư môi bón bán tớ bọ bồ bón chạy xài khí nế chư bí châm náy đòi bán mình nẹ bàm bây kà rây xạ bọ bóng cố chia châm nắm prom pra tùl chấp tăng bị chạy sai khi nia hỏi mà hà cá cái đồng pí ai mà nu chui về bù phàm sau xử lý thôi chia bỏ bỏ xong nâng tự đo sọt sọt tạ tay đòi trả tọ mẹ thụ rùa pro kén đòi bị khổ sáng biên bè bút chia bè pro thiền sẽ đây ở cha cả pí bảy nhà nụ phiệp thôi ai cua sau xử lý đại ban về hỏi nu trả lấp ri pin tay sai làng vinh đội đầm không pê sau xử lý là mong bọc chia ông bọc bán kế bàn thoái tiến mà đoàn tiệt. Khnông bếp sâu tùm, bếp trốt, bếp phơ công nuôi chong cần đắp, bếp chong, bếp chân chôn làng liến, bếp báo, nâng bếp chân chôn làng chung rúc, ruộm ca thơ tiến rô bọc mà hà ca lạc đông bì chẳng ớ. Khnông bếp thơ sài mùi rõ đầu miên phạm buồn lực, tay xâm tùm khnông sài rô bọc mà hà ca lạc đông bì, miên bò rì bố, cây lên làng rô hốt chì tì rì gì chật. Khnông ca thơ tiến cụp lực, tăng chất prát thana ở bàn trả đăng thoa đò công phu môn kế tiếng ọ. Mà hà ca lạc đông bí, bàn bông bình bôn cổ sọp xem xếng rô hốt ở mối chi vật. Lúc sạp hời, bàn tư cao khăn ông tê vô lúc, nâng vôl vôl sạp cao khăn ông tê vô lúc, nâng mô nô sơ lúc nút, cân lòng tư cao sập mùi cặp. Một đôl bút tư cao này bè xa mạng cổ đông bò rô mô cru này dường ní. Bàn mô cao khăn ông trọc cổ bìa mà hà xa, hời bàn mô bùa chia bà thom xa vẹ chia ở đây xa vẹt đồng bồn khăn ông bà Phật Sá Sá Ná. Bạn tự tuôn đồng này chia bị khẩu cầm phù lùi rù phóng, nâng miền chmô đòi xa bút theo ưu tiên thà, ả nhá con đè nhẹ phóng. Chí vật trong cõi rồi bỏ bè ả nhá con đè nhật thế, lục mộc ả sảy nâng xa chặt toán, rư hai mươi giáng tiệt thà môn tía kệ này. Cái bì miền đồng rây rung chăm bà đếp bát bàm ra hơi, lục bàn tự bàn đập bát chia bà chăm nâng nông